ាប្រាប់ប្រយោគដើមមកអូហើយចេញទៅប្រយោគມັນយោគទេបានអីប្រយោគអីឥឡូវនេះយើងកំពុងតែនៅជាមួយលោកយូស្វេហើយចាំបើនេះហ่าគឺអត់មានប្រាអាវុធទេវ៉ាវកុំនៅវ៉ាវហ្នឹងYou sweet.